សម្រាប់ខ្ញុំមាសនៅក្នុងសប្តាហ៍នេះគឺនឹងកើនឡើងសម្រាប់ខ្ញុំណាគឺនឹងកើនឡើងជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅក្នុងខែសីហាស្វាគមន៍ចំពោះខែថ្មីថ្ងៃទី3ខែសីហាឆ្នាំ2026មិនថាតែតម្លៃមាសឬក៏មិនថាតែតម្លៃសេដ្ឋកិច្ចកំពុងតែឡើងចុះវាពិបាកសម្រាប់ការរស់នៅក្នុងពេលបច្ចុប្បន្នអ្នកទិញមាសទៅដែលនៅក្នុងតម្លៃខ្ពស់រងចាំមាសឲ្យឡើងកើនឡើងមកវិញអ្នកដែលបានសន្សំមាសនៅក្នុងតម្លៃទាបលក់ហើយអត់ទាន់ហ៊ានទិញចូលមកវិញបារម្ភអំពីការធ្លាក់ចុះដោយសារតែមានការព្យាករណ៍ផ្សេងៗសេដ្ឋកិច្ចដូចគ្នាដែរអ្នកខ្លះនៅតែរកបានអ្នកខ្លះនៅតែពិបាកអញ្ចឹងទៅអានេះគឺជាបញ្ហាដែលយើងជួបប្រទះមែនតើអ្វីដែលខ្ញុំអាចផ្ដល់បានគឺជាហាងឆេងនិងព័ត៌មានតែនៅក្នុងសប្តាហ៍នេះតើមាសនឹងឡើងឬក៏ចុះយើងនឹងបូកសរុបតែទៅជាមួយនឹងការព្យាករណ៍របស់អ្នកព្យាករណ៍ទាំងឡាយនៅក្នុង Wall Street រួមទាំងការបូករួមព្រឹត្តិការណ៍ដែលបានកើតឡើងចំពោះតម្លៃមាសមុនទៅដល់រឿងរ៉ាវទាំងអស់នេះយើងចូលដល់តម្លៃមាសបន្តិចសិនរួមជាមួយនឹង support និង resistance មាសបច្ចុប្បន្នស្ថិតនៅក្នុងតម្លៃ$492នៅក្នុងមួយជី$492នៅក្នុងមួយជីតម្លឹងគឺ$4,927.95 សេននៅក្នុងមួយតម្លឹង$4,927.95 សេននៅក្នុងមួយតម្លឹងតែទៅជាមួយអោនគឺ$4,055នៅក្នុងមួយអោន$4,055នៅក្នុងមួយអោនក្រាម$130.37 សេននៅក្នុងមួយក្រាម$130.37 សេននៅក្នុងមួយក្រាមគីឡូគឺ$13,373.28 សេននៅក្នុងមួយគីឡូ$13,373.28 នៅក្នុងមួយគីឡូយើងចូល support និង resistance សំខាន់សម្រាប់អ្នកដែលគាត់ជួញដូរមាសប្រចាំថ្ងៃអញ្ចឹងសម្រាប់ support របស់វាប្រសិនបើមាសប៉ះនៅក្នុងតម្លៃ$4,000នៅក្នុងអោនវានឹងបន្តទៅតម្លៃ$3,943នៅក្នុងអោនហើយវាអាចបន្តធ្លាក់ចូលទៅក្នុងតម្លៃទាបរបស់វាទៀតតែបច្ចុប្បន្ននេះយើងមើលហេតុផលនៃការធ្លាក់ចូលនៅតម្លៃមាសរៀងវាបាក់តិចតែទៅជាមួយនឹងតម្លៃ resistance របស់វាប្រសិនបើមាសប៉ះនៅក្នុងតម្លៃ$4,070នៅក្នុងមួយអោនវានឹងបន្តឆ្ពោះទៅតម្លៃ$4,900ឬក៏$4,100ឬក៏ឆ្ពោះទៅបន្តនៅក្នុងតម្លៃ$4,135នៅក្នុងអោនresistance ខ្ពស់របស់វាគឺ$4,200នៅក្នុងមួយអោនបើយើងកលេសអំពីតម្លៃមាសកាលពីសប្តាហ៍មុនមានការប្រែប្រួលតែបន្តិចទេនៅពេលបើកដើមសប្តាហ៍នៃការជួញដូរគឺស្ថិតនៅក្នុងតម្លៃ$4,051.51 សេននៅក្នុងមួយអោនតែតម្លៃដែលវាចុះទាបបំផុតគឺ$3,995.90 សេននៅក្នុងមួយអោនតម្លៃដែលវាអាចឡើងបានខ្ពស់បំផុតគឺ$4,119.82 សេននៅក្នុងមួយអោនមានបានតស៊ូនៅក្នុងតម្លៃជុំវិញតម្លៃ$4,000នៅក្នុងមួយអោនមិនមែនជារឿងចៃដន្យទេនៅពេលដែលតម្លៃមាសធ្លាក់ចុះតម្លៃមាសបានឡើងមកវិញយើងអាចឃើញរឿង3កើតឡើងទី1គឺតម្រូវការតេតិនជាមួយនឹងការជួញដូរមាសដុំនៅលើទីផ្សាររបស់ពិភពលោកនៅក្នុងពេលបច្ចុប្បន្ននៅមានចំនួនច្រើនដើម្បីទុកនៅក្នុងទីផ្សារ ETF ឬក៏ការជួញដូរ Forex ដែលវាប្រែប្រួលលឿនណាដូចនេះកុំបារម្ភមិនមែនតែយើងទេដែលកំពុងតែកាន់មាសដុំឬក៏សន្សំមាសដុំប្រជាពលរដ្ឋឬក៏មនុស្សជុំវិញពិភពលោកឬក៏គ្រឹះស្ថានហិរញ្ញវត្ថុរួមជាមួយស្ថាប័នធំផ្សេងហ្នឹងក៏កំពុងតែកាន់កាប់មាសដុំដែរដែលធ្វើឲ្យតម្លៃមាសដុំស្ថិតនៅក្នុងតម្លៃ$4,000នៅក្នុងមួយអោនហ្នឹងឯងទី2យើងអាចនិយាយអំពីសិទ្ធិនិយមនៃការជួញដូរមាសនៅក្នុងរយៈពេលវែងដែលអាចយើងអាចមើលឃើញច្បាស់ដែរថាតម្លៃមាសនៅក្នុងរយៈពេលវែងឬក៏ការសម្លឹងឬក៏ការជឿជាក់ថាតម្លៃមាសអាចត្រឡប់ទៅវិញណាតាមរយៈអ្នកជួញដូរផ្សេងនៅស្ថិតនៅក្នុងកម្រិតខ្ពស់រឿងទី3ជារឿងសាមញ្ញដែលយើងតែងតែលើកគ្រប់គ្នាគឺការទិញមាសតាមរយៈធនាគារកណ្ដាលមែនទេបើយើងនិយាយពីខែ8 2ឆ្នាំទៅណាជាឆ្នាំដែលយើងរំភើបនៅពេលដែលតម្លៃមាសមានការកើនឡើងទោះបីជាវាយឺតឬក៏វាស្ពឹកដូចនៅក្នុងពេលបច្ចុប្បន្នតែជាតម្លៃមាសដែលវាបានបន្តស្ថិតនៅក្នុងតម្លៃខ្ពស់របស់វាហើយការធ្លាក់ចុះក៏មិនស្ថិតនៅក្នុងកម្រិតឆ្ងាយដែរខុសប្លែកពីពេលបច្ចុប្បន្នបន្តិចយើងអាចមើលឃើញបានថានៅក្នុងពេលបច្ចុប្បន្នអ្នកកាន់កាប់តម្លៃមានការបារម្ភច្រើននេះជារឿង3ដែលយើងអាចមើលឃើញថាមានឈរនៅក្នុងតម្លៃ$4,000នៅក្នុងមួយអោនបន្ទាប់ពីធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកមិនមានការប្រែប្រួលនៃការតម្លើងឬក៏ការកាត់បន្ថយអត្រាការប្រាក់ទុកអត្រាការប្រាក់ឲ្យស្ថិតនៅក្នុងតម្លៃដដែលអញ្ចឹងយើងអាចឃើញរឿង3កំពុងតែគាំពៀតម្លៃមាសឲ្យឈរនៅក្នុងតម្លៃ$4,000ងាកមកការព្យាករណ៍របស់អ្នកវិភាគធុធំតាមស្ថាប័នផ្សេងៗដែលផ្សាយចេញដោយ Wall Street យើងមានអ្នកវិភាគនៅក្នុងស្ថាប័នធំតាមរយៈ Wall Street ហ្នឹងគឺមានរហូតដល់ទៅ17នាក់នៅក្នុងហ្នឹងមាន5នាក់ទូទាយថាមាសកើនឡើងស្មើនឹង29%ហើយមាន6នាក់ទូទាយថាមាសស្ថិតនៅក្នុង sideways ស្មើនឹង35%និងមាន6នាក់ទៀតទូទាយថាមាសធ្លាក់ចុះស្មើនឹង35%អ
ដូចនៅក្នុងសប្តាហ៍មុនដែលខ្ញុំបានជំរាបជូនបងប្អូនបន្ទាប់ពីកិច្ចប្រជុំរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកសម្រាប់ខ្ញុំមាសនៅក្នុងសប្តាហ៍នេះគឺនឹងកើនឡើងសម្រាប់ខ្ញុំណាគឺនឹងកើនឡើងដោយសារតែភាពស្ទាក់ស្ទើរនៃគោលនយោបាយឬក៏ការបង្ហាញចេញរបស់លោក Kevin Ross យើងអាចឃើញថាការបារម្ភអំពីការដំឡើងអត្រាការប្រាក់តាមរយៈធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកនឹងធ្លាក់ចុះហើយធនាគារកណ្ដាលសហរដ្ឋអាមេរិកខ្លួនឯងនឹងក៏ត្រូវរកហេតុផលច្រើនទៀតក្នុងការដំឡើងអត្រាការប្រាក់ផងដែរការដំឡើងអត្រាការប្រាក់ភាគច្រើននៅក្នុងពេលបច្ចុប្បន្នគឺដើម្បីប្រឆាំងជាមួយនឹងអតិផរណាប៉ុន្តែអតិផរណានៅក្នុងឆ្នាំ2022និងអតិផរណានៅក្នុងឆ្នាំ2026នឹងខុសគ្នាអតិផរណានៅក្នុងឆ្នាំ2022វាកើនឡើងតាមរយៈការគម្រាមកំហែងត្រឹមតែបើយើងមើលណាទៅត្រឹមតែវិស័យធម្មពលរួមជាមួយនឹងការកាត់ផ្តាច់នៅសង្វាក់ផ្គត់ផ្គង់របស់ប្រទេសចិនដែរប៉ុណ្ណោះបន្ទាប់ពីប្រទេសចិនជួបនៅវិបត្តិ COVID តែអតិផរណានៅក្នុងឆ្នាំ2026ហ្នឹងវាកើនឡើងដោយសារតែនយោបាយភូមិសាស្ត្រមិនប្រកបវិជ្ជាបើសិនបើបន្តភាពមិនប្រកបវិជ្ជាទៀតតម្លៃធម្មពលវាអាចកើនឡើងលើសពីការរំពឹងទុករបស់ធនាគារកណ្ដាលដែរពិបាកនៅក្នុងការព្យាករណ៍នឹងរឿងទី1ណារឿងទី2គឺតាក់ទិនជាមួយនឹងការដំឡើងពន្ធរបស់លោក Donald Trump នេះគឺជាអ្វីដែលលោក Kevin Ross គាត់ពិបាកនៅក្នុងការប៉ាន់ស្មានអំពីតម្លៃនៃអតិផរណាបើសិនជាគាត់នឹងដំឡើងអត្រាការប្រាក់ស្របពេលដែលសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិករៀងខ្សោយស្រាប់ទៅហើយណាស្រាប់តែមានការប្រែប្រួលមានថាបញ្ហាតាក់ទិននឹងបច្ចឹមវិទ្យាបានបញ្ចប់តែទៅជាមួយនឹងវិស័យធម្មពលបានបញ្ចប់ហ្នឹងទៅការដំឡើងអតិផរណាវាគឺជាការធ្វើឲ្យមានភាពឈឺចាប់នៅក្នុងផ្នែកសេដ្ឋកិច្ចណាមួយជាពិសេសគឺតាក់ទិនជាមួយនឹងកត្តាការងារឬក៏ទីផ្សារការងាររបស់សហរដ្ឋអាមេរិកនៅក្នុងពេលបច្ចុប្បន្នទីផ្សារការងាររបស់សហរដ្ឋអាមេរិកនៅក្នុងពេលបច្ចុប្បន្នបើទោះបីជាស្ថិតនៅក្នុងកម្រិតមួយដែលមិនល្អប្រសើរប៉ុន្តែអាចនិយាយបានថាទប់ទល់នៅហានិភ័យបានព្រោះស្ថិតនៅក្នុងរង្វង់ 4.2 និង 4.4% តែប៉ុណ្ណោះបើងាកទៅលើការតម្លើងវិញវាអាចនឹងធ្វើឲ្យតួលេខនៃទីផ្សារការងាររបស់សហរដ្ឋអាមេរិកនឹងបន្តកើនឡើងជាពិសេសគឺបំណុលរបស់សហរដ្ឋអាមេរិកដែលត្រូវបង់សងនៅក្នុងតម្លៃថ្លៃផ្សេងៗបន្តទៅទៀតចំពោះសេដ្ឋកិច្ចដែលកំពុងតែកើតមានដោយការវីដេអូមុនអញ្ចឹងដែលខ្ញុំបាននិយាយអំពីពិភពលោកតាមរយៈលោក Donald Trump ក៏និយាយថាពិភពលោកត្រូវការប្រាក់សង្គ្រោះការរារែករបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកក៏វាបង្ហាញអំពីនិន្នាការមួយចំនួនដែលយើងអាចឃើញថាលោក Kevin Ross អាចនឹងមានទំនោរក្នុងការកាត់បន្ថយអត្រាការប្រាក់ណាមួយដើម្បីជួយសង្គ្រោះសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកគោលនយោបាយចាក់បញ្ចូលសាច់ប្រាក់ 40,000 លានក្នុងមួយខែទៅមួយខែរបស់សហរដ្ឋអាមេរិកនៅតែបន្តទេអញ្ចឹងលទ្ធភាពសម្រាប់ការតម្លើងអត្រាការប្រាក់របស់សហរដ្ឋអាមេរិកអាចនឹងមានហើយក៏អាចនឹងរក្សាឬក៏អាចកំណត់ថានឹងមិនកាត់បន្ថយអត្រាការប្រាក់ផងដែរដើម្បីការពារសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកខ្លួនឯងផ្ទាល់នៅក្នុងចំណោមបត12នាក់មាន3នាក់ទាមទារឲ្យមានការតម្លើងអត្រាការប្រាក់ដោយសារតែការបារម្ភតាក់ទិនជាមួយនឹងអតិផរណាចំណែក9នាក់ទៀតគឺរក្សាគឺមាននិន្នាការក្នុងការរក្សាចុះទំនោរនៃការកាត់បន្ថយអត្រាការប្រាក់ក៏នឹងអាចមានការកើនឡើងផងដែរនេះគឺជាអ្វីដែលខ្ញុំជំរាបជូនបងប្អូនសម្រាប់រឿងរ៉ាវនៃការព្យាករណ៍តម្លៃមាសក្នុងសប្តាហ៍នេះថាឡើងឬក៏ចុះតាមរយៈអ្នកវិភាគជាច្រើនរូបនៅក្នុង Wall Street រួមជាមួយនឹងទស្សនៈរបស់ខ្ញុំផងដែរថ្ងៃនេះគឺជាការបូកសរុបនៃតម្លៃមាសជាការបូកសរុបនៃការប្រែប្រួលតម្លៃមាសប្រចាំអាទិត្យរួមជាមួយនឹងការព្យាករណ៍តម្លៃមាសតែប៉ុណ្ណោះដោយរាល់ដងយើងរាល់ព័ត៌មានតាក់ទងជាមួយតម្លៃមាសយើងផ្សារភ្ជាប់ជាមួយនឹងព័ត៌មានសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាឬក៏របស់ប្រទេសដទៃទៀតដែលយើងយកមកជំរាបជូនបងប្អូនដើម្បីជាតថៈមួយក្នុងការស្វែងយល់អំពីសេដ្ឋកិច្ចនៅក្នុងសម័យបច្ចុប្បន្ននេះថ្ងៃនេះយើងយកព័ត៌មានតាក់ទងជាមួយនឹងប្រទេសកម្ពុជាណាទៅលើតាក់ទិនជាមួយនឹងកម្ចីយើងមានប្រភព2ដែលបានផ្សាយចេញទី1ដោយធនាគារជាតិទី2ដោយវិទ្យាស្ថាន CBC និយាយពី CBC អ្នកណាក៏ស្គាល់ដែរណាជាពិសេសអ្នកដែលគាត់មានប្រាក់កម្ចីឬក៏ខ្ចីជាមួយនឹងធនាគាររឿងដែលយើងយកមកនិយាយគឺតាក់ទិនជាមួយនឹងសមត្ថភាពសងរបស់ពលរដ្ឋខ្មែរនៅពេលដែលយើងនិយាយពីសមត្ថភាពសងរបស់ពលរដ្ឋខ្មែរយើងក៏ដឹងដែរប្រសិនបើមានបញ្ហាកើតឡើងសមត្ថភាពនៃការទិញដូរដែលជាចលករ 80% នៃសេដ្ឋកិច្ចឬក៏នៃ GDP របស់ប្រទេសកម្ពុជាស្ថិតទៅលើការទិញដូរលក់រាយរបស់ពលរដ្ឋខ្មែរយើងហ្នឹងឯងបច្ចុប្បន្នតើតើជាមួយនឹងការផ្សាយចេញរបស់ធនាគារជាតិយើងឃើញកម្ចីដែលអត់ដំណើរការរយៈពេល90ថ្ងៃហ្នឹងកើនឡើង 9% ហើយតើតើជាមួយនឹងកម្ចីតាមរយៈ CBC វិញកម្ចីដែលអត់ដំណើរការនៅក្នុងរយៈពេល30ថ្ងៃហ្នឹងគឺកើនឡើងរហូតដល់ 13%ទំហំកម្ចីបើយើងប្រៀបធៀបនៅក្នុងឆ្នាំ2025គឺកើនឡើង 23% តែទៅជាមួយនឹងសាច់ប្រាក់ខ្ចីទាំងអស់នៅសម្រាប់ប្រទេសកម្ពុជាយើងគឺវាលើស 100% គឺវាកើនឡើងរហូតដល់ទៅ
4000 លានដុល្លារដែលពលរដ្ឋខ្មែររបស់យើងខ្ចីហើយបើសួរថាខ្ចីយកទៅធ្វើអីមាន5ប្រភេទកម្ចីណាកម្ចីអចលនទ្រព្យឬក៏កម្ចីទិញផ្ទះតាំងពីឆ្នាំ2024 2025ឬក៏បន្តមកវានៅតែជាកម្ចីលេខ1របស់ប្រទេសកម្ពុជាទេបន្តមកគឺកម្ចីពាណិជ្ជកម្មនិងជំនួញហើយកម្ចីកសិកម្មនិងកម្ចីនៃការប្រើប្រាស់ផ្ទាល់ខ្លួនតែទៅជាមួយនឹងកម្ចីផលិតកម្មរបស់ប្រទេសកម្ពុជាលុយធ្លាក់ចូលតែ 4% ទេអាហ្នឹងហើយដែលគេកំពុងតែបារម្ភពលលុយដែលរត់ទៅវិស័យតើទៅជាមួយនឹងវិស័យអចលនទ្រព្យតើទៅជាមួយនឹងជំនួញឬក៏តើទៅជាមួយនឹងពាណិជ្ជកម្មគេបារម្ភថាកម្ចីនេះវាកើនឡើងមិនបានយកទៅប្រើប្រាស់ក្នុងការបង្កើត GDP ថ្មីឬក៏ផលិតកម្មថ្មីឬក៏ប្រាក់ចំណូលថ្មីទេវាយកទៅបម្រើទៅលើការដោះស្រាយបញ្ហាកកស្ទះលុយស្របពេលដែលសេដ្ឋកិច្ចធ្លាក់ចុះដោយតែខ្ញុំតែងតែជំរាបជូនបងប្អូននៅពេលដែលសេដ្ឋកិច្ចធ្លាក់ចុះធនាគារតែងតែរដ្ឋបិទនៅការឲ្យប្រាក់កម្ចីដើម្បីបញ្ជៀសនៅការជួបបញ្ហានៅបញ្ហាតទៅជាមួយនឹងវិបត្តិអន្តរជាតិដែរតទៅជាមួយនឹងសមត្ថភាពនៃការសងអញ្ចឹងអ្វីដែលគេឃើញអ្វីដែលគេបារម្ភនោះគឺកម្ចីទាំងអស់នោះគឺត្រូវបានយកទៅប្រើប្រាស់ចំពោះការកកស្ទះប្រាក់ឬក៏យកទៅប្រើប្រាស់ដើម្បីសងបំណុលចាស់ៗតែធ្វើឲ្យសេដ្ឋកិច្ចនេះអាចដោះស្រាយនៅក្នុងរយៈពេលខ្លីទេហើយអនាគតឬក៏រយៈពេលវែងប្រសិនបើដំណើរការនៃសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជារួមជាមួយនឹងសេដ្ឋកិច្ចរបស់សកលលោកនៅតែផ្ដល់ភាពលំបាកនោះយើងនឹងឃើញផលត្រឡប់ឬក៏ជះត្រឡប់មកវិញជាងចូលទៅដល់ការវាស់បន្តិចសំណួរសួរថាបើសិនជាពលរដ្ឋរបស់ប្រទេសកម្ពុជាខ្ចីលុយហើយអត់សងនៅក្នុងទំហំទឹកប្រាក់ប៉ុណ្ណឹងដែលលើសពី100 GDP នៃប្រទេសកម្ពុជាហើយសងយឺតជាង30ថ្ងៃរហូតដល់ 13% ហ្នឹងតើវាស្ថិតនៅក្នុងកម្រិតណានៃការឲ្យបន្ទុកទៅលើហានិភ័យខ្ញុំជំរាបជូនណារាល់បញ្ហាដែលយើងឃើញហ្នឹងគឺជាបញ្ហាដែលគេអាចនឹងនិយាយថាយើងគ្រប់គ្រងបានរដ្ឋាភិបាលគ្រប់គ្រងបានវាជាបញ្ហាដែលគ្រប់គ្រងបានពិតប្រាកដមែនយ៉ាងនៅពេលដែលនៅគ្រប់គ្រងបានយើងនឹងឃើញវិធានការរបស់រដ្ឋឬក៏វិធានការរបស់ស្ថាប័នផ្សេងៗចាប់ផ្ដើមរដ្ឋបិទឬក៏ចាប់ផ្ដើមប្រើប្រាស់គោលនយោបាយថ្មីដើម្បីបញ្ជៀសនៅបញ្ហានៅពេលដែលគេនិយាយថាมันគ្រប់គ្រងបានហ្នឹងគឺជាពេលវេលាចុងបញ្ចប់ហើយអញ្ចឹងអ្វីដែលយើងឃើញគឺ 13% គឺស្ថិតនៅក្នុងកម្រិតខ្ពស់សម្រាប់30ថ្ងៃហើយ9% រយៈពេល90ថ្ងៃហ្នឹងក៏ស្ថិតនៅក្នុងកម្រិតខ្ពស់ដែរជាទូទៅគេមានកម្រិតនៃការវាស់នៅហានិភ័យយើងនិយាយអំពីកម្ចីសងយឺត90ថ្ងៃមុនអញ្ចឹងការវិតម្លៃបើសិនជាកម្ចីទាំងអស់ហ្នឹងសងយឺតក្រោម 3% គេហៅថាល្អខ្លាំងឬក៏ក្រោម 3 ទៅ 5% គេហៅថាល្អមធ្យមទទួលយកបានប៉ុន្តែបើសិនជាវាកើនលើស5 ទៅ 8% គេរាប់ទុកថាជាកម្រិតមួយដែលគួរតែប្រុងប្រយ័ត្នហើយនៅក្នុងពេលវេលាមួយដែលកម្ចីសងយឺតហ្នឹងវាកើនឡើងលើស 8% គេរាប់ទុកថាជាកម្ចីមួយដែលគួរតែមានហានិភ័យខ្ពស់ឬក៏ប្រុងប្រយ័ត្នខ្ពស់បន្តមកទៀតយើងតើតើជាមួយនឹងកម្ចីយឺត30ថ្ងៃបើក្រោម 5% ដល់ខ្លាំង5 ទៅ 10% ចាត់ទុកថាជាអត្រាដែលត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់ប្រើគោលនយោបាយថ្មីបើសិនជាឡើងរហូតដល់10 ទៅ 15% គេហៅថាហានិភ័យខ្ពស់ហើយដល់បើលើសពី 15% គឺហៅថាគឺស្ថានភាពគួរឲ្យបារម្ភខ្លាំងនៅក្នុងពេលបច្ចុប្បន្នយើងស្ថិតនៅក្នុងរង្វង់ 13% អញ្ចឹងវានៅក្នុងចន្លោះ10 ទៅ 15% ដល់ពេលដែលនិយាយពីរឿងហ្នឹងប្រហែលជាបងប្អូនឆ្ងល់ថាតើរឿងហ្នឹងវានឹងធ្វើឲ្យប៉ះពាល់សេដ្ឋកិច្ចបែបម៉េចជាទូទៅសមត្ថភាពខ្ចីក៏ជារឿងមួយសំខាន់ហើយសមត្ថភាពសងក៏ជារឿងមួយសំខាន់ដែរនៅពេលដែលពលរដ្ឋកម្ពុជានៅតែមានសមត្ថភាពខ្ចីមានសាច់ប្រាក់ចាក់ចូលនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចមាននៅតែមានយើងមានសាច់ប្រាក់ចាយទៅវិញទៅមកវារត់ទៅវិញទៅមកប៉ុន្តែនៅពេលដែលយើងមិនមានសមត្ថភាពសងទេវានឹងធ្វើឲ្យមានផលប៉ះពាល់ទៅលើសមត្ថភាពខ្ចីហើយសមត្ថភាពខ្ចីហ្នឹងវាធ្វើឲ្យធនាគារឬក៏ការផ្ដល់សាច់ប្រាក់ចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចត្រូវបានដកចេញណាអញ្ចឹងយើងសល់តែបំណុលហើយទៀតជាមួយនឹងការធ្លាក់ចំណូលតែប៉ុណ្្នឹងឯងផលប៉ះពាល់ធំបំផុតគឺតេតិនជាមួយនឹងការធ្លាក់ចុះនៃប្រាក់ចំណេញរបស់ប្រព័ន្ធហិរញ្ញវត្ថុរបស់ប្រទេសកម្ពុជានៅពេលដែលយើងទទួលបានការធ្លាក់ចុះនៃប្រាក់ចំណេញឬក៏ប្រព័ន្ធហិរញ្ញវត្ថុរបស់ប្រទេសកម្ពុជារងផលប៉ះពាល់ខ្លាំងណាស់រឿងទី2ដែលយើងជួបគឺការធ្លាក់ចុះនៃអ្នកវិនិយោគគាត់មើលទៅលើពលរដ្ឋរបស់ខ្មែរអញ្ចឹងគេមិនមកវិនិយោគនៅទីតាំងដែលមិនមានសមត្ថភាពក្នុងការសងលុយហើយទីតាំងដែលកំពុងតែខ្វះខាតក្នុងការលុយខ្វះខាតលុយចាយនេះអញ្ចឹងយើងជួបប្រទះនឹងការបាត់បង់អ្នកវិនិយោគយើងនឹងជួបប្រទះទៅលើការបាត់បង់ការងារការធ្លាក់ចុះនៃការលក់រាយហើយសូម្បីតែរដ្ឋយើងក៏ជួបអង្គភាពទីផ្សារដែរជាពិសេសគឺអំណាចទិញរបស់ប្រទេសកម្ពុជាដែលទ្រទ្រង់សេដ្ឋកិច្ចរបស់ប្រទេសកម្ពុជារហូតដល់ 80% ណារហូតដល់ទៅ 80% នៃ GDP របស់យើងនឹងបង្កជាវិបត្តិមួយធ្ងន់ធ្ងរសម្រាប់អ្នកដែលកំពុងតែមានបញ្ហាអញ្ចឹងវាទាមទារឲ្យរដ្ឋាភិបាលឬក៏ទាមទារឲ្យស្ថាប័នឯកជនរួមជាមួយនឹងស្ថាប័នពាក់ព័ន្ធហ្នឹងគាត់នឹងចាត់វិធានការថ្មីប៉ុន្តែវាធៀបនៅនឹងសម្រាប់យើងក៏ដឹងដែរសារព័ត៌មានរបស់យើងណាទីមួយគឺតកតងជាមួយនឹងប្រាក់ចំណូលយើងនឹងឃើញរូបភាពនៃប្រាក់ចំណូលនឹងបន្តធ្លាក់ចុះបន្ថែមទៀត
ពីព្រោះការដកសាច់ប្រាក់ចេញពីប្រព័ន្ធសេដ្ឋកិច្ចឬក៏ការកាត់បន្ថយការចាក់សាច់ប្រាក់តាមឥណទានផ្សេងទៅដល់ប្រាក់កម្ចីផ្សេងសម្រាប់អ្នកដែលកំពុងតែខ្វះខាតឬក៏សម្រាប់អ្នកដែលកំពុងតែជាប់គាំងជាមួយនឹងអាជីវកម្មសេដ្ឋកិច្ចរបស់ខ្លួនហ្នឹងគឺនឹងលែងសូវមានហើយឬក៏រដ្ឋបិទហើយអញ្ចឹងកាលណាបើរដ្ឋបិទយើងនឹងឃើញថាការលក់រាយការបាត់បង់ការងារឬក៏ការជួបប្រទះនឹងហិរញ្ញវត្ថុផ្ទាល់ខ្លួនរបស់មនុស្សយើងម្នាក់នឹងបន្តកើនទៅទៀតនោះគឺជារឿងដែលយើងកំពុងតែត្រូវដឹងហើយយើងកំពុងតែត្រូវតែរៀបចំសម្រាប់ទុនបំរុងឬក៏សម្រាប់ថវិកានិងការចាយវារបស់យើងឲ្យបានត្រឹមត្រូវនៅក្នុងពេលដែលសេដ្ឋកិច្ចរបស់យើងកំពុងតែផ្ញើសារបន្ទាន់ហើយផ្ញើសារបន្ទាន់នេះយើងក៏ឃើញដែរអ្នកដែលមានផលលំបាកជាងគេគឺអ្នកដែលជាប់គាំងជាមួយនឹងវិបត្តិបំណុលមិនថាបំណុលផ្ទាល់ខ្លួនឬក៏បំណុលចលនាទ្រព្យតែជាបំណុលដែលស្ថិតនៅក្នុងតារាងខ្ពស់ណាអាចលនាទ្រព្យពាណិជ្ជកម្មជួញដូរនិងផ្ទាល់ខ្លួនរបស់ខ្លួនឯងនឹងឯងមែនទេយើងនឹងឃើញភាពវែងអន្លាយតទៅជាមួយនឹងការងើបឡើងវិញនៃវិស័យចលនាទ្រព្យប្រទេសកម្ពុជានៅត្រូវការពេលវេលាយូរវង្វែងហើយតទៅជាមួយនឹងការងើបឡើងវិញនៃប្រាក់ចំណូលនិងការងើបឡើងវិញនៃសេដ្ឋកិច្ចដែលស្ថិតនៅក្នុងដំណើររចាស់ចង់ណាឆ្ពោះទៅលើ 7% នៃកំណើន GDP ដោយពីមុនគឺរងចាំពិភពលោកជាសះស្បើយអំពីបញ្ហាជំងឺមិត្តប្រកបវិជ្ជាជំងឺហិរញ្ញវត្ថុនិងជំងឺនយោបាយភូមិសាស្ត្ររួមជាមួយនឹងសង្គ្រាមពាណិជ្ជកម្មផងដែរនេះគឺជាអ្វីដែលខ្ញុំជំរាបជូនបងប្អូនបានដោយសារតែយើងជាសេដ្ឋកិច្ចមួយដែលពឹងផ្អែកទៅលើផ្នែកខាងក្រៅច្រើនអញ្ចឹងចាំបាច់យើងត្រូវជ្រើសរើសភាពធន់នៃសេដ្ឋកិច្ចផ្ទាល់ខ្លួនដើម្បីទប់ទល់នៅវិបត្តិសេដ្ឋកិច្ចនៅក្នុងពេលបច្ចុប្បន្នខ្ញុំធ្លាប់បាននិយាយពីភាពធន់នៃសេដ្ឋកិច្ចណាទាំងប្រទេសក៏គេជ្រើសរើសភាពធន់នៃសេដ្ឋកិច្ចដែរហើយខ្ញុំបានដាស់តឿនញឹកញាប់អធិស្ឋានមិនមែនដាស់តឿនទេខ្ញុំបានក្រាលរំលឹកឬក៏ជូនព័ត៌មានញឹកញាប់អំពីភាពធន់នៃសេដ្ឋកិច្ចអញ្ចឹងសម្រាប់បងប្អូនកុំភ្លេចណាជ្រើសរើសភាពធន់នៃសេដ្ឋកិច្ចអ្នកណានៅបានយូរជាងអ្នកហ្នឹងមានដង្ហើមដកច្រើនជាងសូមអរគុណរាល់ការបញ្ចេញរាល់ការផ្ដល់ព័ត៌មានជូនបងប្អូនឬក៏ទស្សនៈបុគ្គលដែលផ្អែកទៅលើព័ត៌មានដែលខ្ញុំទទួលបានទេមិនមែនជានិន្នាការនយោបាយឬក៏ទស្សនៈរបស់អង្គភាពស្ថាប័នណាមួយឡើយកុំភ្លេចស្វែងរកព័ត៌មានបន្ថែមដើម្បីផ្ទៀងផ្ទាត់នៅអ្វីដែលបងប្អូនទទួលបានពីខ្ញុំសំឡេងរបស់ខ្ញុំរៀងយ៉ាប់បន្តិចពីព្រោះខ្ញុំត្រូវថ្នមវាបន្តិចដែរលេងលះដូចមុនហើយដោយសារតែមានបញ្ហាបំពង់សំឡេងដែលត្រូវការព្យាបាលនៅក្នុងរយៈពេល2ទៅ4ខែរៀងយូរដែរណាមែនទេគេមើលត្រឹមតែ2សប្តាហ៍ទៅ4សប្តាហ៍ខ្ញុំប្រហែលជាយូរបន្តិចសូមអរគុណសូមជម្រាបលា